tâm mà មានតអាមួយសាក់ដល់ទៅមកពូបាយមកខាងនេះទីមើលឃើញបាទមិនសិនបាទតែយើងអត់ឃើញបើវាឡើងណាបាទវាឡើងទេនេះវាប៉ុនប៉ុនអត់មានកម្មអាហ្នឹងតាវានេះវាលោតឈ្មោះពេជ្រនេះពេជ្រឈ្មោះនៅលើអត់ប្របាក់មើលទេបាទបើជាតិដបងវាគ្រាន់តែវារឹងបើសិនតែរឹងវាគ្រាន់តែឡើងក្រហមបន្តិចឯងវាបាក់ធ្លាក់ចុះទៅវិញឯងបើបាក់ឡើងអញ្ចឹងអត់ឡើងវាអត់មែនធម្មតាវាធម្មធម្មតានេះវាពពុះគ្រាមបើសិនសាច់ពេជ្រក៏អត់ត្រូវដែរគេទេមានមើលនេះគេណាទេមកគេគេតែតែតែសំវាអត់ទៅរួចទេអាហ្នឹងបើពេជ្រមែនណាអត់មានចាំបាច់លូតក្រហមទេគាត់ថាបាច់លូតឈ្មោះពេជ្រមកបាទឡើងក្រហមបាទហ្នឹងហើយក្រហមអញ្ចឹងវាអត់ខ្ញុំធ្លាប់ប៉និតប៉ះអញ្ចេះតិចគ្រាប់ទេអត់មានណាសាមួយមិញអត់ទេបងអញមានតែតឹមក៏ដើរដែរមានតែតឹមគ្រាប់ណាហើយចង់គ្រាប់តឹមចឹងនេះហ៎អាពោស្វាយហ្នឹងខ្ញុំហ៎អាហ្នឹងកៅក្នុងស្វាអត់ឡើងហ្នឹងផេលីនហ្នឹងចាំស្វាខ្ញុំប្រាប់ដាក់យកមកហ៎មែនទេផេលីនពោខៀវយើងហ៎អូផេលីនអឺឯងក៏ធ្វើតាមតាណាហើយអានេះមានតែតំមែននេះនេះអានេះកមួនចានេះថ្មកមួនកមួនហ្នឹងកំឡែងកហកនៅក្នុងកហមដូចជាកមួនដែរដូចកមួនកតមហ្នឹងនេះគេអញ្ជើញអញ្ជើញអូនេះវិញឆ្លាក់កណ្ដឹងដបក្រាតទៅទៅចំនេះប៉ុណ្ណឹងខ្លាំងតែប្រមាណឆ្នៃឆ្នៃពេលបានអានេះឆ្នៃអត់បានទេព្រោះសាច់របស់វាបែកបែកសាច់វាត្រូវត្រូវខ្លួនបាត់អានេះបើម៉ាស៊ីនធម្មតាលោតអាម៉ាស៊ីនបើថាក្រៅវិញម៉ាស៊ីនហ្នឹងលោតពេជ្រលើអានេះអត់ទេតែចំចាំចាំពេជ្រលោតមកថ្មហ្នឹងវាមួយអត់ទេប្រភេទថ្មផ្នែកខ្លះអញ្ចឹងវាចិត្តញាប់ពីបាទចិត្តក្នុងថ្មហ្នឹងព្រោះមានប្រភេទទី1ទី2ទៀតអត់ទេគ្មានបើអានោះមិនបានប្រមាណគ្រាប់ទេ2គ្រាប់ដែរគេគេឡើងពេញឡើងហោតិចឡើងហោអត់ទេអត់ទេអានោះអត់ទេនឹងបានត្រឹមដបងបាទបងអានេះដូចថ្មក្មួនអានេះអត់ទេអានេះគល់ដបងនេះវាអត់ទាន់ទៅជាដបងទេនឹងអេះអ្នកទាន់ទេអ្នកទាន់ខ្លាំងវារ៉ែខ្ញុំហិញធំរ៉ែខ្លួនអូដូចចឹងទេមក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 ខ្ចីវានៅខ្ចីនំខ្លាអានេះមក
ធ្វើអានេះចាក់ពុំទេអានេះអត់ទេចាក់តែមានចាក់យកមើលឃើញចិត្តតែចាក់អត់ខ្ញុំប្រាប់ថាហ្នឹងបើសិនជាមិនមែនចាក់ចុចទឹកដើរហើយចាក់បាទអានេះចាក់ទេរបស់ចាក់ស្លោចាក់រើសបានក៏ជីកបានជីកណាហើយរ៉ែនៅកន្លែងខ្ញុំមានរបស់តេះឲ្យមើលហ្នឹងហើយគាត់ចូលនោះបាទចូលអត់ជាងគេតេះនេះមានតែចូលយកតែពេជ្រមុខមួយមុខអញ្ចឹងអត់ទេនៅហ្នឹងវាមានពេជ្រពេជ្រហើយនឹងមានមូសនិតតែសម្រាប់ត្បូងអត់ទេត្បូងនេះខ្ញុំនិយាយអញ្ចឹងវាឡើងក្រហមតិចបាត់ទៅវិញអត់អានេះដែកនេះប៉ះដែកទៅវាលោតឆ្លងគេបើប្រភេទថ្មថ្មដូចនេះអីថ្មក៏អត់លោតដែរថ្មចាំងនិយាយថាអត់លោតទេនិយាយទៅពេជ្រអត់លោតទៅពីពេជ្រគឺអត់លោតតែម្សិលហ្នឹងខ្ញុំដើរឆ្អែតមុនហ្នឹងនេះពីមុនឆ្លងកាត់អាម្សិលចិនម្សិលអីហ្នឹងតែតែហ្នឹងចាញ់បោកតែម្សិលអូខេខុកសួរពនខ្ញុំម្ដងឈប់ចាញ់បោកម៉ាស៊ីនហ្នឹងហើយចាញ់បោកម៉ាស៊ីនអូយបើចេះប៉ុណ្ណេះយកទៅលក់ដឹងដែរបានលុយបន្តិចទេប្រដងមានណាមបើតិចឡតដូចជួយខ្ញុំគឺសមុទ្រអូអីហ្នឹងតែគាត់ឡាណាសេចតាំងទៅមកណៃមិនសោះតបងទៅទៅក្របដែរដើរដើរបងសួរមកខ្ញុំមានតែតបងជៀននេះបងហោមសួរតបងក៏ហោមបាត់បងជៀនចេះពោះឡើងអ្ហាតបងអីគេបេសិកមែនបងគេដាក់មកពី6ផ្លាទីនបងដាក់ទីនក៏តបងធ្វើអីអានេះតាមតាតបងឆ្លោចាក់ទេតែវាអត់មានឃើញផងឆ្លោចាក់ទេឆ្លងចាក់ទៅឆ្លងដៃទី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 ចាំខ្ញុំប៉ះប៉ះដៃឃើញទេប៉ះដៃលោតឆ្លងតែសិនខ្ញុំគៀងចាំខ្ញុំទៅគៀងមកសិនខ្ញុំពីរសិនខ្ញុំជាប់ឡានមួយសិនជាប់នេះមកអត់ទេអត់នេះគឺសក្រាប់តែខ្ញុំផឹងចាំខ្ញុំទៅសួរមកបងមកខ្ញុំអរទៅទៅមកទៅញូចបន្តិចអត់វាឡើងតាអត់សោះបាទអត់ឡើងតែបើសិនជាបងឯងតេះក្រៅពីម៉ាស៊ីនខ្ញុំហ្នឹងគឺលោតពេជ្រហើយអានេះអត់ទេលោតតិចពេជ្រអត់ឡើងឯងប្រកបចឹងតែខុសពីនឹងលោតពេជ្រឲ្យតែពេជ្រទៅយកឲ្យតែអាម៉ាស៊ីននេះម៉ាស៊ីនចិនហ្នឹងដាក់មកទៅលោតពីហាំដុំថ្មក៏លោតពេជ្រដែរដុំគ្រូហ្នឹងដាក់មកក៏លោតដែរមែនទេអានេះអានេះវានឹងឆៃច្បាស់ណាស់លោតចឹងយកទៅលក់ទៅគេអត់យកចាគេមិនយកខាតជើងទៀតហ្មងខាតជើងអស់1000 2000ទៅទៀតតែលើកមុនតែយកអត់ជឿអូលេងយត់ឡើងសោះចឹងហើយខ្ញុំឃើញរបស់គេប៉ុណ្ណេះគេឡើងដែរគេឡើងនោះសោះត្បូងគេទឹកល្អចាខ្ញុំថាមិនអត់ទេមែនទេត្បូងវាមានចេះមួយតោប៉ះតោប៉ះហ្នឹងគេហៅត្បូងដែលមានសាច់រឹងជាងត្បូងធម្មតាហើយដល់ត្បូងទទឹមល្បាក់ល្បាប្រហែលពេជ្រអញ្ចឹងវាលោតបាទហើយត្បូងតោប៉ះក៏មានសាច់រឹងដែរកម្រិតវា8នៅនៅបានកម្មត្បូងបងហ្គេតលោតឯងអត់លោតទេនិយាយឡើងមកកៅហើយចឹងបងហ្នឹង
និយាយឡើងហ្នឹងអត់ទេអាហ្នឹងតែសាច់វាពេចពេចអត់ទេអាហ្នឹងចេះចាំមើលវាមាននេះនេះវាស្នាមបាយចេះជាមួយខ្ញុំចេះកន្លែងស្នាមបាយវាវាអង្គើហើយព្រោះអាហ្នឹងវាជាប់វាវាប៉ះជាតិទឹកទៅវាប៉ះជាតិស្អីទៅវាវាឆ្លងទេឃើញណានេះឃើញអត់អាហ្នឹងគេអត់អាចចុចលើអញ្ចឹងគេចុចលើសាច់ឡតនេះសាច់ឡតចេះមានជាតិតែអញ្ចឹងឃើញណាវាអត់នឹងដើរទេដល់យើងចុចអាកន្លែងស្នាមប្រេះវាមានជាតិដីខ្លះមកមានជាតិទឹកខ្លះមកចុចទៅដើរចាហ្នឹងគេថាមានជាតិដីជាតិទឹកវាមិនឡើងណាអត់ទេខ្ញុំមើលក្នុង YouTube គេប្រាប់ជាប់វាមិនឡើងផងដៃវាមិនឡើងផងអត់អត់ទេគួរអត់អត់បានវាផ្លែវាអត់មានអីមួយវាមិនតប់ចាកប់ដីសិនអឺជាតិជាតិដបងទូបតុមយ៉ាងណាដបងបើតែពេចទេបើដបងពូចបើចុះនេះអត់មានពូចទេបើជាដបងមិនពេចសុទ្ធនេះបាទអញ្ចឹងហៅពេចតាវាមានតែហៅដបងហៅវ៉ាញ់ចឹងបើបើហៅដបងបាទចាតិចបើតិចអាហ្នឹងហៅដបងហ្នឹងប្រហែលវាមិនពេចទេបាទហ្នឹងបានដបងកម្រិតណាអញ្ចឹងខ្ញុំដឹងហើយទៅសួរមកយកដបងគាត់អាហ្នឹងបើយកទៅដបងបានដឹងមកមាន